សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់យើងជាបន្តទៀតហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពី AI មួយដែលអាចឆាតជជែកឆ្លងឆ្លើយជាមួយយើងបានតែម្ដងយើងឆ្លប់តែឆាតជាមួយនឹង AI ដែលគាត់ឆាតជាលក្ខណៈតែអក្សរទេប៉ុន្តែម្ដងនេះ AI គឺគាត់មានមុខមានមាត់ហើយគាត់ជជែកជាមួយយើងគឺផ្ទាល់មុខតែម្ដងដូច្នេះចង់ដឹងថា AI ប្រភេទយ៉ាងដូចម្ដេចទៅដែលអាចឆាតផ្ទាល់មុខជាមួយនឹងយើងបាននោះដូច្នេះសូមបងប្អូនចូលទៅកាន់ខ្លឹមសារជាមួយនឹងខ្ញុំតែម្ដងបាទឥឡូវនេះខ្ញុំសូមបើក Google Chrome របស់ខ្ញុំតែម្ដងដើម្បីនឹងយើងចូលទៅកាន់ website ទាំងអស់ជាមួយគ្នា website ដែលយើងត្រូវចូលទៅប្រើប្រាស់ AI នោះគឺមានឈ្មោះថា chat.d.id.com នេះគឺជាឈ្មោះ website មួយដែលអនុញ្ញាតឲ្យយើងធ្វើការឆាតជជែកជាមួយនឹង AI ផ្ទាល់មុខគ្នាតែម្ដងដូច្នេះសូមបងប្អូនចុច Enter នៅពេលនោះយើងនឹងចូលមកដល់ website នេះតែម្ដងនេះគឺជាមុខមាត់របស់ AI គឺមុខមាត់បែបហ្នឹងប៉ុន្តែគាត់មានមុខផ្សេងទៀតបងប្អូនណាបងប្អូនអាចនឹងធ្វើការផ្លាស់ប្ដូរមុខមាត់គាត់បានប៉ុន្តែមកដល់ចំណុចនេះយើងមិនទាន់អាចប្រើប្រាស់ AI នេះបាននៅឡើយទេជំហានបន្តទៀតដែលយើងត្រូវធ្វើនោះគឺយើងត្រូវតែ sign in ឬក៏ sign up ជាមុនសិនសម្រាប់បងប្អូនដែលធ្លាប់ប្រើប្រាស់ AI នេះដែលមាន account រួចហើយនោះគឺបងប្អូនធ្វើការ sign in តែម្ដងទៅគឺយើងអាចប្រើប្រាស់បានហើយប៉ុន្តែសម្រាប់បងប្អូនដែលមិនទាន់មាន account នៅឡើយទេគឺបងប្អូនត្រូវតែធ្វើការ sign up ជាមុនសិនបាទត្រូវតែធ្វើការ sign up ជាមុនសិនឥឡូវនេះខ្ញុំសន្មតថាបងប្អូនទាំងអស់គ្នាមិនទាន់មាន account នៅឡើយទេអញ្ចឹងយើងធ្វើការ sign up ជាមុនសិនអញ្ចឹងដើម្បីធ្វើការ sign up គឺសូមបងប្អូនចុចនៅទីនេះបាទចុចនៅទីនេះនៅពេលនោះ website នេះនឹងនាំយើងចូលទៅកាន់ទំព័រមួយទៀតគឺជាទំព័រអនុញ្ញាតឲ្យយើង sign upនៅក្នុងប្រឡោះទីនេះគឺនៅក្នុង sign in នៅឡើយទេអញ្ចឹងបើសិនជាបងប្អូនចង់ sign up គឺបងប្អូនចុចនៅលើប្រឡោះ sign up នៅកន្លែងនេះបាទអញ្ចឹងខ្ញុំសូមយក sign up តែម្ដងអញ្ចឹងជានៅពេលណាដែលយើងចុច sign up អញ្ចឹងយើងបានប្រឡោះ sign up ហើយអញ្ចឹងដើម្បី sign up គឺមានប្រឡោះតែ3ដែលយើងត្រូវបំពេញទី1គឺយើងបំពេញ full name របស់យើងគឺមានតែឈ្មោះរបស់យើងឥឡូវនេះខ្ញុំសូមបំពេញឈ្មោះរបស់ខ្ញុំតែម្ដងអញ្ចឹងឈ្មោះរបស់ខ្ញុំឧទាហរណ៍ថាខ្ញុំឈ្មោះ Johnson ចុះបាទ Johnson ហើយ email របស់ខ្ញុំអញ្ចឹងបងប្អូនត្រូវមាន email មួយបងប្អូនណាបាទបងប្អូនត្រូវមាន email មួយដើម្បីបញ្ចូលបើសិនជាបងប្អូនអត់មាន email ទេគឺបងប្អូនមិនអាចនឹងបង្កើត account នេះបានទេអញ្ចឹងបងប្អូនត្រូវមាន email អាចជា Gmail ឬក៏អាចជា Hotmail អីចឹងទៅឬក៏អាចជា Yahoo អីចឹងទៅតាមបងប្អូនចំណែកបងប្អូនខ្លះដែលគាត់មិនទាន់មាន email នៅឡើយអញ្ចឹងបងប្អូនពិតជាឆ្ងល់ហើយថាចុះបើសិនជាខ្ញុំអត់មាន email តើខ្ញុំត្រូវធ្វើដូចម្ដេចប្រសិនបើបងប្អូនមិនមាន email ទេគឺយើងមានដំណោះស្រាយមួយទៀតណាអញ្ចឹងសម្រាប់បងប្អូនដែលមិនមាន email យើងអាចចូលទៅយក email បណ្ដោះអាសន្នមកប្រើបានគេហៅថា email បណ្ដោះអាសន្នអញ្ចឹងឥឡូវនេះយើងចូលទៅយក email បណ្ដោះអាសន្នមកដាក់នៅកន្លែងនេះប្រើសិនអញ្ចឹងដើម្បីឲ្យបាន email បណ្ដោះអាសន្នមកប្រើគឺបងប្អូនត្រូវចុចនៅ new tab នេះមួយសិនហើយបន្ទាប់មកគឺបងប្អូនវាយពាក្យថា Tempmail បាទបងប្អូនវាយ Tempmail ហើយបន្ទាប់មកបងប្អូនចុច enter នៅលើ keyboard របស់បងប្អូននៅពេលនោះយើងនឹងឃើញមាននេះគេដាក់ថា Tempmail អញ្ចឹងបងប្អូនចុចនៅលើ Tempmail នេះមកនៅពេលនោះវានឹងនាំយើងទៅកាន់ website របស់ Tempmail នេះតែម្ដងបងប្អូនសូមរងចាំបន្តិចយើងនឹងទទួលបាននៅ email មួយបណ្ដោះអាសន្នហើយដែលយើងអាចប្រើប្រាស់ email នឹងបាននេះជា email បណ្ដោះអាសន្នណាដែល website Tempmail នេះអនុញ្ញាតឲ្យយើងប្រើប្រាស់បានអញ្ចឹងនេះជា នេះជា email អញ្ចឹងបងប្អូនអាច copy email នឹងបានអញ្ចឹងបងប្អូនអាចចុចកន្លែងនេះមកដើម្បី copy អញ្ចឹងបងប្អូនចុចមួយផាច់យើង copy រួចហើយអញ្ចឹងយើងចូលទៅកាន់ website របស់យើងវិញអញ្ចឹងឈ្មោះរបស់ខ្ញុំនេះគឺ Johnson ហើយ email របស់ខ្ញុំនេះគឺខ្ញុំបាន copy មកកំបាញ់មិញអញ្ចឹងខ្ញុំសូមមកស្ដាំខ្ញុំយកពាក្យថា paste តែម្ដងអញ្ចឹងយើងបាន email មួយបញ្ជាក់បងដែរថានៅកន្លែងនេះបងប្អូនអត់ទាន់បិទទេបងប្អូនណាបន្តិចទៀតដល់ដំណាក់កាលបន្ទាប់ទៀតហ្នឹងគេនឹងផ្ញើ email ចូលរបស់យើងហើយអញ្ចឹងយើងកុំអានលេងកន្លែងហ្នឹងយើងទុកឲ្យស្ងៀមសិនអញ្ចឹងយើងចូលមកទំព័រនេះបញ្ចប់ការបញ្ចូលរបស់យើងអញ្ចឹងឈ្មោះរបស់យើង Johnson email របស់យើងនេះហើយចំណុចបន្ទាប់ទៀតគឺបងប្អូនត្រូវបញ្ចូល
password មានន័យថាលេខសម្ងាត់បងប្អូនណាបាទអញ្ចឹងបងប្អូនវាយលេខសម្ងាត់ហើយលេខសម្ងាត់នេះបងប្អូនរើសវាយដោយខ្លួនឯងហើយបងប្អូនកុំភ្លេចបងប្អូនណាកុំភ្លេចនៅពេលណាដែលបងប្អូនភ្លេចគឺបងប្អូនអត់អាចចូលប្រើពេលក្រោយបានទេអញ្ចឹងលេខសម្ងាត់ដែលបងប្អូនដាក់ហ្នឹងគឺបងប្អូនត្រូវប្រកាសថាបងប្អូនចងចាំអញ្ចឹងឥឡូវខ្ញុំសូមដាក់លេខសម្ងាត់របស់ខ្ញុំតែម្ដងខ្ញុំសូមខ្ញុំវាយចូលហើយអូខេអញ្ចឹងលេខសម្ងាត់ខ្ញុំប៉ុណ្ណឹងអញ្ចឹងបងប្អូនត្រូវចាំលេខសម្ងាត់ខ្លួនឯងណាភ្ជាប់ម្ដងទៀតចាំលេខសម្ងាត់ហើយចាំអ៊ីមែលរបស់យើងនឹងអញ្ចឹងបន្ទាប់មកចំណុចបន្តទៀតគឺបងប្អូន tick កន្លែងនេះមកហើយបន្ទាប់មកបងប្អូនចុចលើពាក្យថា sign up បាទ sign up អញ្ចឹងយើងចុចលើ sign up សូមបងប្អូនរងចាំបន្តិចដើម្បីឲ្យ website នេះធ្វើការបង្កើត account ឲ្យយើងអូខេចាំបន្តិចទៅឥឡូវនេះយើងដល់ដំណាក់កាលបន្ទាប់ទៀតហើយអញ្ចឹងយើងបាន sign up រួចហើយគេបានប្រាប់យើងថាគេបានផ្ញើ link គេបានផ្ញើ link ទៅកាន់ email នេះ email ដែលយើងអំបញ្ញមិញណាឥឡូវគេផ្ញើទៅហើយដើម្បីឲ្យយើង verify ឲ្យយើង confirm អញ្ចឹងដល់ដំណាក់កាលនេះគឺបងប្អូនត្រូវចូលទៅកាន់ email របស់យើងពីព្រោះមិញគេផ្ញើចូលឲ្យយើងហើយនេះគេផ្ញើ link ឲ្យយើងហើយអញ្ចឹងបងប្អូនចូលមកកាន់ email របស់យើងមកហើយចាំបន្តិចនេះគេផ្ញើចូលហើយបងប្អូនឃើញអត់បាទគេផ្ញើចូលអញ្ចឹងយើងចូលទៅក្នុង inbox របស់យើងមកយើង check មកហើយបន្ទាប់មកយើងមើលមកក្រោមបន្តិចមកគេឃើញ mail គេហើយអូខេអញ្ចឹងគោលដៅដែលយើងចង់បាននេះគេឲ្យយើង confirm ទេណាអញ្ចឹងគោលដៅសំខាន់នេះគឺ confirm យើងចូលមកដើម្បី confirm អញ្ចឹងយើងចុចលើ link របស់គេនេះតែម្ដងទៅដើម្បី confirm account ដែលយើងបង្កើតជាមួយនឹង AI ហ្នឹងអូខេបាទឥឡូវនេះយើងបង្កើតរួចហើយនេះជា email យើងនេះជា email របស់យើងនេះដែលយើងបានបង្កើតអំបញ្ញមិញហើយឥឡូវនេះយើងបង្កើត AI បានជោគបង្កើត account AI បានជោគជ័យហើយអញ្ចឹងបងប្អូនអាចធ្វើការជជែកជាមួយគាត់បានណាឥឡូវនេះខ្ញុំសូមប្រើ mic ខ្ញុំសូមជជែកមួយគាត់មក flat សិនអញ្ចឹងបងប្អូនអាចមើលជាមួយខ្ញុំបានបងប្អូនចាំមើលថាតើ AI គាត់ចេះនិយាយមិនទៅហើយតើបបោមាត់គាត់និយាយមកហ្នឹងគឺថាត្រូវនឹងសម្លេងគាត់អត់ឥឡូវខ្ញុំសូមឆាតជាមួយគាត់ដើម្បីឆាតជាមួយ AI គឺបងប្អូនចុចលើ microphone នៅទីនេះដើម្បីនិយាយណាអូខេអញ្ចឹងខ្ញុំសូមឆាតមួយគាត់តែម្ដង Good evening បន្ទាប់មកគឺយើងចុចបញ្ជូនអញ្ចឹងមកបាទយើងចុចបញ្ជូនមកដើម្បីឲ្យសម្លេងយើងនេះនៅពេលណាដែលយើងនិយាយគឺវាចាប់ជាអក្សរហើយយើងបញ្ជូនអក្សរទៅតិចទៀតគាត់នឹងនិយាយបាទអញ្ចឹងគាត់ How can I assist you today អូខេអញ្ចឹងយើងឃើញថាគាត់បានឆ្លើយតបមកយើងវិញហើយអញ្ចឹងយើងអាចសួរគាត់អីក៏បានដែរណាយើងអាចសួរគាត់អីក៏បានដែរអូខេឥឡូវយើងសួរគាត់ថាខ្ញុំចុចសិន What is the weather like today បន្ទាប់មកយើងចុចបញ្ជូននៅពេលណាដែលយើងចុចបញ្ជូនគាត់នឹងឆ្លើយតបនៅ I'm sorry but as an AI language model I don't have access to real-time weather data However you can check the weather forecast on your local news or weather website អូខេអញ្ចឹងយើងសួរគាត់ថាអាកាសធាតុថ្ងៃនេះមិនដែរគឺគាត់អត់អាចឆ្លើយបានទេបាទអញ្ចឹងគាត់ឲ្យយើងទៅ check អីណាផ្សេងទៀតឥឡូវនេះយើងអាចសួរគាត់មួយសំណួរទៀតមើលតើគាត់អាចឆ្លើយរួចទៀតទេយើងសួរថាតើអ្នកណាគេជាអ្នកមានបំផុតនៅលើលោកអូខេ Who is the richest man in the world អូខេឥឡូវនេះយើងរងចាំបន្តិចគាត់នឹងឆ្លើយតបមកយើងវិញ As of 2021 the richest man in the world is Elon Musk the CEO of Tesla and SpaceX with a net worth of over $200 billion. However, this could change as the stock market fluctuates and the fortunes of other billionaires rise and fall. បាទអញ្ចឹងអ្វីដែលយើងសួរគាត់ថាតើអ្នកណាគេជាអ្នកមានជាងគេនៅលើលោកអញ្ចឹងគាត់បានឆ្លើយថាគឺលោក Elon Musk បាទអញ្ចឹងលោក Elon Musk នេះគឺបងប្អូនភាគច្រើនបានស្គាល់ហើយគាត់ជាមហាសេដ្ឋីមានជាងគេលើពិភពលោកតែគាត់បានបង្កើតក្រុមហ៊ុន Tesla ហើយមានក្រុមហ៊ុន SpaceX អីហ្នឹងបាទថ្ងៃមុនគាត់បង្ហោះ SpaceX មួយហ្នឹងក៏ធ្លាក់ទៅបាទហ្នឹងហើយធ្វើការតេស្តហ្នឹងអូខេអញ្ចឹងយើងឃើញថា AI នេះគឺល្អមែនតើហើយយើងឃើញមុខ AI នៅទីនេះយើងអាចផ្លាស់ប្ដូរមនុស្សបានណាអញ្ចឹងបើសិនជាបងប្អូនចង់ផ្លាស់ប្ដូរមុខ AI នេះគឺបងប្អូនចុចមកលើនេះ choose your avatar នេះអញ្ចឹងយើង choose avatar មកយើងចុចលើវាមួយមកអញ្ចឹងគឺមានមុខច្រើនបងប្អូនណាឥឡូវនេះខ្ញុំឧទាហរណ៍ថាខ្ញុំចង់យកមុខបរិសម្នាក់នេះបាទនៅពេលណាដែលយើងចុចដូរមនុស្សគឺគាត់គេឲ្យ option យើងពីរគេសួរយើងថាយើងចង់ចាប់ផ្ដើមកិច្ចសន្ទនាសារថ្មីឡើងវិញទាំងអស់ឬក៏យើងចង់បន្តកិច្ចសន្ទនាពីចាស់នេះឥឡូវខ្ញុំថាខ្ញុំចង់
ចាប់ផ្ដើមកិច្ចសន្ទនាថ្មីតែម្ដងទៅជាមួយគាត់នេះអញ្ចឹងខ្ញុំចុច yes start a new chat អញ្ចឹងយើងបានបរោះដល់សង្ហារបស់យើងមកហើយអូខេអញ្ចឹងយើងអាចសួរអីគាត់ក៏បានដែរណាយើងអាចសួរអីគាត់ក៏បានដែរយើងអាចឲ្យគាត់សរសេរបទចម្រៀងឲ្យយើងក៏បានដែរឥឡូវខ្ញុំឲ្យគាត់និយាយរឿងកំប្លែង Can you tell me a joke អូខេបន្ទាប់មកយើងបញ្ជូនទៅអញ្ចឹងបងប្អូនសូមចាំបន្តិចគាត់នឹង Sure, I'd love to. Here's one. Why did the tomato turn red? Because it saw the salad dressing. អូខេអញ្ចឹងពាក្យកំប្លែងគេឲ្យយើងហ្នឹងគាត់និយាយមកឲ្យយើងណាបាទយើងអាចសួរគាត់អ្វីផ្សេងទៀតឥឡូវខ្ញុំឲ្យគាត់សរសេរបទចម្រៀងម្ដងអូខេ Can you write me a song អូខេអញ្ចឹងយើងឲ្យគាត់សរសេរបទចម្រៀងចង់ដឹងថាតើគាត់សរសេរបាន Of course. What type of song would you like me to write? អូខេអញ្ចឹងគាត់សួរយើងថាយើងចង់ឲ្យគាត់សរសេរបទចម្រៀងប្រភេទអីអញ្ចឹងខ្ញុំថា romantic song ចាromantic song តោះមកយើងជួយបញ្ជូនមកអញ្ចឹងបងប្អូនចាំបន្តិចគាត់សរសេរឲ្យយើងហើយគាត់សរសេរលឿនឬក៏សរសេរយឺតវាអាស្រ័យទៅលើអ៊ីនធឺណិតរបស់យើងណាបើសិនជាអ៊ីនធឺណិតរបស់យើងមានល្បឿនលឿនគឺគាត់សរសេរលឿនប៉ុន្តែ I would love to write a romantic song for you. Here's a little something. Verse 1. When I'm with you, my heart beats fast. I am lost in your eyes that shine like glass. Every moment with you feels like a dream. I can't help but feel like I'm on a movie screen. Chorus. 'Cause darling you are the one who makes me feel like I belong. And I'll never let you go. 'Cause baby, you complete me so. Verse 2. Your touch sends shivers down my spine. I feel like I'm on cloud 9. Every kiss feels like the first. With you, my love will never burst. Chorus. 'Cause darling you are the one who makes me feel like I belong. And I'll never let you go. 'Cause baby, you complete me so. Bridge. I promise to love. ដូច្នេះគាត់បញ្ចប់ចម្រៀងគាត់ហើយប៉ុន្តែយើងមានអារម្មណ៍ថាហាក់ដូចជាគាត់សរសេរទៅមិនទាន់អស់សេចក្តីទេណាអញ្ចឹងបើសិនជាបងប្អូនអត់ទាន់ច្បាស់ថាគាត់សរសេរអស់សេចក្តីឬក៏អត់បើសិនជាបងប្អូនចង់ឲ្យគាត់សរសេរបន្តទៀតគឺបងប្អូនប្រាប់គាត់ថា continue ទៅអញ្ចឹងគាត់នឹងបន្តទៀតដែរអញ្ចឹងណាតែបើសិនជាបងប្អូនគិតថាអូខេប៉ុណ្ណឹងបានហើយអញ្ចឹងក៏ប៉ុណ្ណឹងទៅអត់អីទេណាយើងអាចប្រើប្រាស់គាត់ឲ្យធ្វើអ្វីផ្សេងទៀតវាមានច្រើនទៀតឥឡូវខ្ញុំចង់ឲ្យគាត់តាក់ទងជាមួយនឹងគណិតវិទ្យាម្ដងមើលឲ្យគាត់ឲ្យបង្កើតយើងជា example តាក់ទងនឹង mathematics អញ្ចឹងណាអូខេ Can you give me some mathematics quiz ចូលមកអញ្ចឹងខ្ញុំឲ្យគាត់បង្កើតនៅគេហៅថាលំហាត់គណិតវិទ្យាណាមានអីអញ្ចឹងយើងចាំមើលមើលថាតើគាត់អាចបង្កើតបានទេ Okay. Here's a math quiz for you. 1. What is the square root of 64? 2. What is 3 multiplied by 4 plus 5? 3. What is the value of pi? 4. What is the sum of all angles in a triangle? 5. What is the area of a rectangle with a length of 8 and a width of 6? Good luck. បាទល្អមែនតើអញ្ចឹងគាត់ឲ្យ example យើងដល់ទៅ5ហើយនោះយើងអាចឆ្លើយសំណួរទាំងអស់នេះបានហើយប្រសិនបើបងប្អូនគិតថាអេអត់ទេខ្ញុំអត់ដឹងទេមិនដឹងថាគាត់សួរនឹងចម្លើយអីខ្លះទេគាត់សួរយើងអាចសួរឲ្យគាត់ឆ្លើយមកឲ្យយើងវិញក៏បានដែរឥឡូវខ្ញុំចង់ឲ្យគាត់ឆ្លើយសំណួរទាំងអស់ហ្នឹងឲ្យយើងវិញណាហ្នឹងហើយអញ្ចឹងយើងប្រាប់គាត់ថា Can you give me all the answers of these quizzes បន្ទាប់មកខ្ញុំចុចបញ្ជូនមកតិចទៀតគាត់ឲ្យចម្លើយមកឲ្យយើងសំណួរទាំងអស់ដែលគាត់ឲ្យយើងហ្នឹងហើយបាទអញ្ចឹងបងប្អូនអាចចាំបន្តិចទៅដោយសារតែអ៊ីនធឺណិតយើងវាមាន speed មិនសូវលឿនអញ្ចឹងបងប្អូនអាចរងចាំបន្តិចដើម្បីឲ្យគាត់បញ្ចប់ការដែលគាត់ឆ្លើយមកឲ្យយើងបាទ Sure thing. Here are the answers to the math quiz. 1. 8. 2. 17. 3.
pi is approximately 3.14159. 4. The sum of all angles in a triangle is 180 degrees. 5. The area of the rectangle is 48 square units, length x width. អូខេអញ្ចឹងល្អមែនតើអញ្ចឹងគាត់អាចឲ្យសំណួរមកឲ្យយើងហើយគាត់ក៏អាចឲ្យចម្លើយមកឲ្យយើងដែរអញ្ចឹងសំណួរគាត់ទី1នេះ64នេះអញ្ចឹងចម្លើយគាត់គឺ8អញ្ចឹង8 8ដង64អញ្ចឹងណាបាទហើយសំណួរទី2គឺសួរថាអីគេនេះ3គុណនឹង4បូក5នេះ3 4ដង12 12នឹង5 17អញ្ចឹងចម្លើយគាត់គឺ17អញ្ចឹងគឺថាល្អមែនតើអញ្ចឹង AI នេះគាត់មិនត្រឹមតែមានសមត្ថភាពអាចដោះស្រាយឲ្យយើងទេគាត់មានទាំងអាចចេះនិយាយឲ្យយើងទៀតបាទមានមុខមាត់ចេះមានពេចភ្នែកពេចអីមិនធម្មតាទេបងប្អូនបាទល្អមែនតើអូខេហ្នឹងហើយអញ្ចឹងខ្ញុំគិតថាវីដេអូនេះហាក់បីដូចជាវែងបន្តិចហើយអញ្ចឹងខ្ញុំគិតថាបញ្ចប់ត្រឹមនេះហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងបានផ្ដល់ជាប្រយោជន៍សម្រាប់បងប្អូនដើម្បីនឹងឲ្យបងប្អូនយកទៅប្រើប្រាស់ដើម្បីជួយដោះស្រាយបងប្អូនទៅតាមតម្រូវការផ្សេងៗបាទដូច្នេះដើម្បីឲ្យបងប្អូនអាចប្រើប្រាស់នៅ AI នេះបានគឺសូមបងប្អូនធ្វើតាមជំហានដែលខ្ញុំបានបង្ហាញបងប្អូនតាំងពីដើមវីដេអូនេះអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយប្រសិនជាបងប្អូនមានសំណួរឬក៏មានចម្ងល់អ្វីឬក៏មានសំណុំពរអ្វីបន្ថែមទៀតបងប្អូនអាចនឹងដាក់នៅក្នុង comment section ហើយខ្ញុំនឹងព្យាយាមឆ្លើយតបជូនបងប្អូនទាំងអស់គ្នាវិញអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមជម្រាបលាហើយសូមព្រះយេស៊ូវគ្រីស្ទប្រទានពរ